កូនអើយធរណីបើតាមគុំពីងើយដែលលោកអោសំដែងគុំចង់បានធំប្រមុំម៉ាយឆ្វៀលឆ្វែងគុំលើកដីអែងលបដាក់ងាយស្រែគេងអំពើអាក្រក់មួយចំរៀងសងអើយធ្លៀងទៅអូននីរយេបច្ចុប្បន្នលោកីកាត់ក្តីអាយវាជេមិនដែលសុកទេប្រងដីអាយមួយហាត់ងាយកុំជួនចង់ទងខូចខាតរបស់ងាយអងទ្របអោសម្បត្តិចង់គង់ប្រយោជន៍ឲ្យចេះងាយប្រយ័ត្នពីងឪមូមួយម៉ាត់ឲ្យគិតណៃមួយម៉ោងសំអាតផ្ចិតផ្ចង់លើកភ្លឺអើយត្រង់អើយកុំលើកអើយកងអ្នកកុំប្រហែងក្រែងមានអើយប្រហងលើកមើលទុំនងទំនៀបម៉ាយទឹកហូងអើយចំនួនទឹកស្ទឹងទឹកព្រែកទឹកបឹងអើយទឹកវាលអោទឹកអូនអូអ្នកលើលិចស្រូវត្រូវបើកងាយបងហូអ្នកក្រោមគុំធ្ងោបន្ធូងាយហ៊ុងទៅងាយរៀងរៀងថ្ងៃយប់ឆាប់លើកឆាប់ទប់មើយកុំអើយអោបាំងជ្រៅកែដឹកចេញចេញខ្ចលតំកល់ឡាយទឹកនៅបើចង់បានស្រូវស្រេចនៅអើយត្រឹមថា